ឹងអត់ជាមួយ Smart VIP សบายតែងមងទទួលបានការបញ្ចុះតម្លៃពិសេសពីដៃគូសហការរបស់ Smart ជាច្រើនកន្លែងតោះចាំឲ្យទៀតក្រោយជាសមាជិក Smart VIP ឥឡូវនេះដែលគាត់តែបញ្ចូលលុយទូរស័ព្ទចាប់ពី $5ក្នុងមួយខែហើយ download Smart Na S ជាការស្រេចស្មាតជីវិតរស់រវើក